Bạn xem một đặc này bong bóng cái này nhằm trong một cái bong bóng tha ta Ranger và Track V6 chỉ mới đang Ranger Sport V6 xử lý trong cái bong thay một cái kia và làm like cái này 5 được lá ta vì mà đây này miền đại cái nào kia cái này nhắc nèต่อตรงนี้ Ranger Sport នៅខាងមុខនេះគឺអត់មាន sensor ទេបងប្អូនបាទតែដល់ជាមួយនឹងជាគៀងហើយជាគៀង LED បាទប្រភេទ hot LED បាទមិនមែន daytime default ទេគឺ auto high beam Ranger Track នៅខាងមុខនេះគេមាន sensor 4គ្រាប់បាទជាគៀងប្រភេទជា performance LED បាទដែលជាគៀងគុជ daytime default មានសមត្ថភាពបាញ់ចេញពន្លឺគេហៅថា glare free តែដល់ជាមួយនឹងខាងមុខនេះគឺមានកាមេរ៉ានៅខាងមុខផងដែរបងប្អូនម៉ាស៊ីនប្រភេទម៉ាស៊ីនបែបជីកសូនដូចគ្នាប្រភេទ V6 មុំលើក្រេ 60% តែបងប្អូនហៅថាបាទ V6 បងប្អូនដែលមានកម្លាំងសេះរហូតដល់ទៅ 250 PS កម្លាំងរមួល 600 Nm ក្នុងរង្វិលជុំកង់បាទ 1250 RPM Ranger Sport បំពាក់ជាមួយនឹងយ៉ាន 18 អ៊ីងដែលយ៉ាននេះគឺជាយ៉ានចាស់របស់ Ranger Wild Track ស៊េរីឆ្នាំ 2023 រហូតដល់ឆ្នាំ 2025 ប៉ុន្តែការរំលេចថ្មីជាមួយនឹងពណ៌ខ្មៅគ្រឿងបងប្អូនទាំង Ranger Wild Track បំពាក់ជាមួយនឹងយ៉ាន 18 អ៊ីងដែលមានការ design ថ្មីរំលេចថ្មី mode ថ្មីដែលបងប្អូនមើលទៅស្អាតហើយនឹងស៊ីវិល័យមែនទែនបងតែដល់ជាមួយនឹងបែកខាងឆ្វេងនេះគឺជាបែករបស់ Ranger Wild Track បំពាក់ជាមួយនឹង logo V6 បាទ Ranger Sport ក៏បំពាក់ជាមួយនឹង logo V6 ដូចគ្នាដែរបងប្អូនតែដល់ជាមួយនឹងកញ្ចក់របស់ Ranger Wild Track បាទកញ្ចក់ខាងស្ដាំគឺយើងបំពាក់ជាមួយនឹងកាមេរ៉ាក្រោមខាងនេះដែលបូករួមជាមួយនឹងកាមេរ៉ា4គ្រាប់គេហៅថាកាមេរ៉ា AF ប៉ុន្តែ Ranger Sport គឺយើងអត់មានកាមេរ៉ាខាងឆ្វេងទេមានតែកាមេរ៉ាមួយនៅខាងក្រៅតែដល់ Ranger Wild Track យើងបំពាក់ជាមួយនឹង Sport បាទមើលទៅរំលេចបែប Sport តែដល់ជាមួយនឹង Ranger Sport យើងអត់បំពាក់ជាមួយនឹង Sport បានទេបាទដូចជាមួយនឹង Ranger XL ឬក៏ XLT ដែរចំណងចាស់ដែរគឺបំពាក់មកលាបធម្មតាអត់មាន Sport បាននៅខាងក្រោយទេតែដល់ជាមួយនឹង roll bar ខាងលើនេះ Ranger Sport អត់មានទេប៉ុន្តែ Wild Track យើងមាន roll bar ខាងលើសម្រាប់តម្រូជាមួយនឹង Advanced ផ្សេងតែតោងជំផ្នែកខាងក្នុងរបស់ Ranger Wild Track ខាងក្នុង Ranger Wild Track បំពាក់ជាមួយនឹងកៅអីស្បែកបាទកៅអីចុចមួយជាងសម្រាប់ driver seat នៅខាងក្នុងនេះគឺ Wild Track បំពាក់ជាមួយនឹង e-shifter បាទប្រអប់លេខ electronic ប្រាំងដៃ electronic ជាមួយនឹងកាប៊ីតាដែលមាន 2H 4H 4L និង 4 auto តែតោងជាមួយនឹងផ្នែកខាងក្នុងរបស់ Ranger Sport យើងបំពាក់មកជាមួយនឹងកៅអីស្បែកដូចគ្នាប៉ុន្តែកៅអីលក្ខណៈ manual គឺសងខាងទាំង driver និង passenger ប៉ុន្តែនៅ console កណ្ដាលយើងបំពាក់ជាមួយនឹងប្រអប់លេខ e-shifter ដែលហៅថាប្រអប់លេខ electronic មានប្រាំងដៃ electronic បាទភ្ជាប់ជាមួយនឹងកាប៊ីតា 2H 4H និង 4L និង 4A ដូចគ្នាបងតម្លៃខុសគ្នា $5,000 បងប្អូនជ្រើសយក Wild Track V6 ឬក៏ Ranger Sport V6 តែកណ្ដាលខុសគ្នាបងប្អូនបានឃើញមុននេះហើយចាំបងប្អូនបើសិនជាបងប្អូនមានចំណារអារម្មណ៍តាក់ទងមួយពី model នេះបងប្អូនអាចធ្វើការទំនាក់ទំនងមកខ្ញុំបានតាមរយៈ Telegram នៅខាងលើវីដេអូក៏ដូចជាលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះចឹងចុងក្រោយខ្ញុំបានឡាវីសូមអរគុណសូមគោរពលា